សូមអនុញ្ញាតគោរពនឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនបើនិយាយថាអ៊ំពូមីងប្រុសស្រីទាំងអស់គ្នាត្រឡប់មកជួបខ្ញុំបើសាជាថ្មីម្ដងទៀតហើយបើតាមពេលវេលានិងម៉ោងដដែលផងដែរបើពុកម៉ែបងប្អូនយើងអស់គ្នាថ្ងៃនឹងក៏ខ្ញុំបាទនឹងកប់នឹងពំនាំអារម្មណ៍ពុកម៉ែបងប្អូនបើនិយាយថាអ៊ំពូមីងប្រុសស្រីទាំងអស់គ្នាទៅមើលនៅតម្រុយឆ្នោតយន្តថ្មីបាទដែលខ្ញុំបាទទើបតែធ្វើឲ្យថ្មីមកជូនពុកម៉ែបងប្អូនយើងដើម្បីចាក់ផ្សងសំណាងលេខកំសាន្តទាំងអស់គ្នាផងដែរបើសម្រាប់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាក៏អាចយកលេខរបស់ខ្ញុំបាទនេះបាទយកទៅផ្សងសំណាងបានទាំងពីរវេនពុកម៉ែបងប្អូនយើងចង់យកទៅផ្សងសំណាងនៅម៉ោង 4:30 នាទីថ្ងៃក៏បានចង់យកទៅផ្សងសំណាងនៅម៉ោង 6:30 នាទីយប់ក៏បានដែរពុកម៉ែបងប្អូនយើងស្រឡាញ់នឹងពេញចិត្តបាទនៅវេនណានោះពុកម៉ែបងប្អូនយើងអាចយកទៅផ្សងសំណាងនៅវេននោះបានបើពុកម៉ែបងប្អូនយើងបាទលេខរបស់យើងថ្ងៃហ្នឹងបាទគឺត្រូវនឹងថ្ងៃអាទិត្យទី22ខែ8ត្រូវនឹងខែសីហាណាបាទឆ្នាំ2021ផងដែរបាទពុកម៉ែបងប្អូនយើងទាំងអស់គ្នាព្រោះឲ្យលេខនៅក្នុង YouTube របស់ខ្ញុំបានវាខុសពីលេខនៅក្នុងសមាជិកបើសិនជានៅប្រិយមិត្តយើងនៅក្នុងសមាជិកដែលតែងបាទយកលេខពីសមាជិករបស់ខ្ញុំបានណាពេលដល់ម៉ោង 4:30 នាទីថ្ងៃអញ្ចឹងបាទគាត់ទទួលបានលេខចំនួន1ដងចំណែកឯម៉ោង 6:30 នាទីយប់គឺពួកគាត់នឹងចំនួនបាទទទួលបានលេខចំនួន1ដងទៀតបើសិនជានៅក្នុង YouTube បាទខ្ញុំបានផ្ដល់ជូនតែ1ដងទេពុកម៉ែបងប្អូនយើងយកទៅផ្សងសំណាងទាំងពីរវេនបាទដូច្នេះហើយប្រកាសជាពុកម៉ែបងប្អូនយើងបើសិនជាចង់បានលេខបាទនៅក្នុងសមាជិកច្បាស់ទៅនេះឲ្យពី80ទៅ 90% នោះពុកម៉ែបងប្អូនយើងក៏ចូលជាសមាជិករបស់ខ្ញុំបានមកណាពុកម៉ែបងប្អូនយើងបាទឲ្យមិនមានការគិតប្រាក់អីទេបើសិនជាពុកម៉ែបងប្អូនយើងបាទទៅចូលបាទសមាជិកនឹងគេនោះបាទអ្នកខ្លះក៏គេទា$50បាទអ្នកខ្លះក៏ទាដល់$100នោះបាទហើយលេខមិនប្រកាសថាច្បាស់ដូចលេខខ្ញុំទេណាពុកម៉ែបងប្អូនយើងបាទហើយពុកម៉ែបងប្អូនយើងក៏អាចចូលជាសមាជិករបស់ខ្ញុំបានដែរប៉ុន្តែខ្ញុំបាទសូមជម្រាបបន្តិចបាទលេខនៅក្នុងសមាជិកហើយលេខនៅក្នុង YouTube បាទប្រកាសជាលេខនៅក្នុងសមាជិកវាមានបាទភាគរយខ្ពស់ជាងហើយណាពុកម៉ែបងប្អូនយើងបាទលេខនៅក្នុង YouTube ប្រកាសជាវាមានភាគរយទាបជាងហើយប៉ុន្តែមិនណយទេពុកម៉ែបងប្អូនយើងបាទលេខទាំងពីរហ្នឹងបាទនៅក្នុងសមាជិករបស់ខ្ញុំបាទប្រិយមិត្តយើងមួយចំនួនហ្នឹងក៏គាត់រត់មកយកលេខនៅក្នុង YouTube របស់ខ្ញុំបាទដែរដោយសារតែថ្ងៃខ្លះគាត់ស្ដាយអញ្ចឹងណាពុកម៉ែបងប្អូនយើងដោយសារសិតតែលេខច្បាស់គាត់អត់ចោលទេពុកម៉ែបងប្អូនយើងគាត់យកមកផ្សងសំណាងលេខហ្នឹងបាទប៉ុន្តែបាទពុកម៉ែបងប្អូនយើងបាទលេខឲ្យទទួលការខុសត្រូវណាពុកម៉ែបងប្អូនយើងបាទហើយពុកម៉ែបងប្អូនយើងបើសិនជាចង់ចូលជាសមាជិករបស់ខ្ញុំបាទគឺខ្ញុំបាទមានដំណំពីរបាទដំណំទី1នោះគឺមិនអនុញ្ញាតឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាយកលេខរបស់ខ្ញុំបាទយកទៅចែករំលែកបន្តបាទឬក៏យកទៅផ្ញើតគ្នាអញ្ចឹងណាបាទឬក៏យកលេខរបស់ខ្ញុំបាទយកទៅបាទផុសក្នុង Facebook សាធារណៈអីចឹងទៅបាទឬក៏យកលេខរបស់ខ្ញុំបាទយកទៅចែកឲ្យប្រិយមិត្តយើងណាម្នាក់ដែលមិនមែនជានៅក្នុងសមាជិករបស់ខ្ញុំបាទហើយដំណំទី2នោះគឺមិនអនុញ្ញាតឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាយកលេខរបស់ខ្ញុំបាទយកទៅលក់បន្តបាទឬក៏យកទៅធ្វើអាជីវកម្មខ្លួនឯងឬក៏បាទយកតាំងខ្លួនឯងធ្វើជាគ្រូដែលយកលេខពីរូបខ្ញុំបាទរបស់ខ្ញុំបាទសោះណាពុកម៉ែបងប្អូនដោយសារតែខ្ញុំបាទជួបប្រិយមិត្តយើងបាទរៀងច្រើនដែរហើយបាទប្រភេទអញ្ចឹងណាបាទបើសិនជាពុកម៉ែបងប្អូនយើងបាទហ៊ានប្រព្រឹត្តនៅទង្វើពីរនេះបាទគឺខ្ញុំបានដកចេញពីសមាជិករបស់ខ្ញុំបានតែម្ដងណាពុកម៉ែបងប្អូនយើងខ្ញុំបានអត់ទុកទេបើខ្ញុំបានអត់ចង់បានតែម្ដងមនុស្សបែបហ្នឹងណាពុកម៉ែបងប្អូនដែលលេខរបស់ខ្ញុំបានខំធ្វើជូនពួកគាត់ free សោះបាទពួកគាត់បែរជាយកលេខរបស់ខ្ញុំបាននេះយកទៅលក់ធ្វើអំភើយណាពុកម៉ែបងប្អូនយើងបាទហើយបាទពុកម៉ែបងប្អូនយើងខ្ញុំបានក៏មានបំរាមដែរពុកម៉ែបងប្អូនយើងបើសិនជាចូលជាសមាជិករបស់ខ្ញុំបានសូមមេត្តារក្សាភាពស្ងៀមស្ងាត់ឲ្យបានគ្រប់គ្នាតែម្ដងបាទពុកម៉ែបងប្អូនយើងហាមឆាតរញ៉េរញ៉ៃពេញហ្នឹងណាពុកម៉ែបងប្អូនយើងដែលសារមានប្រិយមិត្តយើងខ្លះគាត់ចង់ឆាតលេងអញ្ចឹងទៅប៉ុន្តែបាទអនុញ្ញាតឲ្យឆាតបានលុះត្រាណាដែលខ្ញុំបានផ្ដល់លេខជូនពុកម៉ែបងប្អូនយើងចំនួន2ដងរួចណាម៉ោង4ម្ដងហើយនិងម៉ោង6ម្ដងទៀតគឺពុកម៉ែបងប្អូនយើងអាចឆាតបានហើយនៅពេលល្ងាចណាពុកម៉ែបងប្អូនយើងណាពុកម៉ែបងប្អូនយើងសូមមេត្តាស្ដាប់ហើយនឹងបាទគោរពតាមទាំងអស់គ្នាផងដែរសម្រាប់ប្រិយមិត្តយើងដែលទៅចូលថ្មីអីចឹងណាបាទហើយពុកម៉ែបងប្អូនយើងការចូលជាសមាជិករបស់ខ្ញុំបាទគ្រាន់តែពុកម៉ែបងប្អូនយើងធ្វើតាមលក្ខខណ្ឌរបស់ខ្ញុំបាទបន្តិចបន្តួចតែប៉ុណ្ណោះខ្ញុំបាទនឹងជម្រាបលក្ខខណ្ឌរបស់ខ្ញុំបាទដូចតទៅផងដែរបាទដែលលក្ខខណ្ឌរបស់ខ្ញុំបាទទី1នោះគឺតម្រូវឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទមើលវីដេអូរបស់ខ្ញុំបាទនេះតាំងពីដើមរហូតដល់ចប់បាទទស្សនាវីដេអូរបស់ខ្ញុំបាទនេះតាំងពីចំណុចចាប់ផ្ដើមរហូតដល់ចំណុចបញ្ចប់ដោយមិនមានការចុចខាឬក៏ចុចអស់រំលងណាពុកម៉ែបងប្អូនយើងហាមបំផុតគឺចុចខានឹងតែម្ដងបើមិនជាពុកម៉ែបងប្អូនយើងចុចខាទៅអាចរំលងកន្លែងណាដែលខ្ញុំបាទនិយាយរឿងសំខាន់អញ្ចឹងណាបាទហើយហ្នឹងហើយជាហេតុផលដែលខ្ញុំបាទអត់ចង់ឲ្យពុកម៉ែបងប្អូនយើងចុចខាអញ្ចឹងទៅធ្វើឲ្យខាតពេលដែលឬក៏ខាតដែលខ្ញុំបាទនិយាយទៅពុកម៉ែបងប្អូនយើងស្ដាប់អត់តអញ្ចឹងណាបាទហើយពុកម៉ែបងប្អូនបើសិនជាច្រឡំចុចខែអាចទៅមើលទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមមកវិញណាពុកម៉ែបងប្អូនយើងបើសិនជាច្រឡំចុចខែហើយបាទហើយពីទី2នោះគឺពុកម៉ែបងប្អូនយើងកុំភ្លេចចុចបាទsubscribe ដែលមានពីខ្មែរពាក្យដូចជាណាព្រោះក្រហមហ្នឹងពុកម៉ែបងប្អូនយើងឃើញអត់បាទបើសិនជាមិនទាន់បានចុចទេមេត្តាពុកម៉ែបងប្អូនយើងចុចវាជូនខ្ញុំម្នាក់មួយផងបាទហើយពុកម៉ែបងប្អូនយើងបើសិនជាមិនចង់ចុចទេក៏មិនអីដែរលក្ខខណ្ឌហ្នឹងពុកម៉ែបងប្អូនយើងអត់ចុចក៏អត់អីដែរខ្ញុំអត់បង្ខំទេបាទហើយពុកម៉ែបងប្អូនយើង
បាទសំខាន់បំផុតនោះកុំភ្លេច comment សុំចូលជាសមាជិកនៅក្នុងវីដេអូរបស់ខ្ញុំនេះឲ្យបានគ្រប់គ្នាណាពុកម៉ែបងប្អូនយើងដើម្បីឲ្យខ្ញុំដឹងថាពុកម៉ែបងប្អូនយើងពិតជាបានធ្វើតាមលក្ខខណ្ឌរបស់ខ្ញុំពិតប្រាកដមែនបាទពុកម៉ែបងប្អូនយើងអាច comment ថាបាទលោកគ្រូសុំចូលជាសមាជិកឬក៏លោកគ្រូហេង168សុំចូលជាសមាជិកបាទឬក៏ហៅឈ្មោះរបស់ខ្ញុំក៏បានដែរណាពុកម៉ែបងប្អូនយើងខ្ញុំអត់មានការប្រកាន់អីទេឲ្យពុកម៉ែបងប្អូនយើងបាទ comment ចេញនឹងពាក្យបាទក្រមសិលធម៌ហ្នឹងខ្ញុំបាទឃើញខ្ញុំបាទក៏តបពុកម៉ែបងប្អូនយើងតាមនឹងដែរណាពុកម៉ែបងប្អូនយើងបាទហើយពុកម៉ែបងប្អូនយើងសំខាន់បំផុតកុំភ្លេចចុច share វីដេអូរបស់ខ្ញុំទៅកាន់ Facebook របស់ពុកម៉ែបងប្អូនយើងម្នាក់មួយបាទពុកម៉ែបងប្អូនយើងខ្លះ Facebook មានក្រុមពុកម៉ែបងប្អូនយើង share ចូលក្រុមពុកម៉ែបងប្អូនយើងខ្លះអត់មានក្រុមទេពុកម៉ែបងប្អូនយើង share ធម្មតាក៏បានដែរណាពុកម៉ែបងប្អូនយើងខ្ញុំអត់មានការប្រកាន់អីទេបាទហើយខ្ញុំបាទសូមជម្រាបបន្តិចពុកម៉ែបងប្អូនយើងពេលដែលចូលជាសមាជិករបស់ខ្ញុំបាទគឺមិនតម្រូវពុកម៉ែបងប្អូនយើងបាទបងប្រាក់មកកាន់លោកខ្ញុំអត់អីទេបាទពុកម៉ែបងប្អូនយើងអត់មានការទាមទារសគុណពីពុកម៉ែបងប្អូនយើងអត់មានឲ្យពុកម៉ែបងប្អូនយើងបាទបងជាថ្ងៃបងជាអាទិត្យបងជាខែបងជាឆ្នាំអីទេគឺអត់តែម្ដងណាពុកម៉ែបងប្អូនយើងបាទការចូលជាសមាជិករបស់ខ្ញុំបាទក៏ free បាទទទួលបានលេខពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃក៏ free ដូចគ្នាផងដែរគឺมันមានបាទលក្ខខណ្ឌណាដើម្បីទារលុយពីពុកម៉ែបងប្អូនយើងទាំងអស់គ្នានោះទេបាទហើយពុកម៉ែបងប្អូនយើងកុំភ្លេចបាទប្រយ័ត្នប្រុងប្រយ័ត្នទាំងអស់គ្នាផងដែរប្រយ័ត្នប៉ះជន់ឆោបោកដែលគាត់ខ្លាញ់បន្លំឈ្មោះរបស់ខ្ញុំបាទឬក៏ខ្លាញ់បន្លំរូបរបស់ខ្ញុំបាទទៅបោកលុយពីពុកម៉ែបងប្អូនយើងទាំងអស់គ្នាអញ្ចឹងទៅណាដោយសារតែមានឥឡូវមានប្រិមិត្តយើងខ្លះហ្នឹងគាត់បាទបាយគំនិតអញ្ចឹងទៅគាត់ទៅបើបោកប្រាស់គេអញ្ចឹងទៅណាពុកម៉ែបងប្អូនយើងសូមមេត្តាពុកម៉ែបងប្អូនបាទប្រុងប្រយ័ត្នទាំងអស់គ្នាផងដែរបាទហើយពុកម៉ែបងប្អូនយើងពេលដែលចូលជាសមាជិករបស់ខ្ញុំបាទគឺពុកម៉ែបងប្អូនយើងនឹងទទួលបានសិទ្ធិពិសេសបាទគឺអាចឆាតមកកាន់លោកខ្ញុំបាទផ្ទាល់បាទសុំលេខពីរូបខ្ញុំបាទផ្ទាល់តែម្ដងពុកម៉ែបងប្អូនយើងចង់សុំនៅម៉ោង 4:30 នាទីថ្ងៃក៏បានបាទចង់សុំនៅម៉ោង 6:30 នាទីយប់ក៏បានដែរពុកម៉ែបងប្អូនយើងស្រឡាញ់បាទពេញចិត្តនៅវេលាណានោះពុកម៉ែបងប្អូនយើងអាចឆាតមកកាន់លោកខ្ញុំបាទដើម្បីសុំលេខបានប៉ុន្តែខ្ញុំបាទសូមបញ្ជាក់បន្តិចពុកម៉ែបងប្អូនយើងអាចឆាតមកកាន់លោកខ្ញុំបាទឲ្យបាន 2 ទៅ 3 ម៉ោងមុនណាពុកម៉ែបងប្អូនយើងបាទម៉ោង 4:30 នាទីថ្ងៃពុកម៉ែបងប្អូនយើងឆាតពេលព្រឹកមកគឺខ្ញុំបាទធ្វើលេខជូនពុកម៉ែបងប្អូនយើងហើយបាទខ្ញុំបាទធ្វើឲ្យតាំងពីព្រលឹមមកម្លេះបាទរឿងល្ងិតហ្នឹងគឺខ្ញុំបាទងើបធ្វើជូនពុកម៉ែបងប្អូនយើងអរគ្នាហើយដោយសារតែពេលព្រឹកហ្នឹងគឺជាអារម្មណ៍បាទគឺជាពេលអារម្មណ៍ដែលស្រស់ថ្លាណាបាទធ្វើលេខជូនពុកម៉ែបងប្អូនយើងច្បាស់តែម្ដងបាទហើយកុំឲ្យទៅចិត្តដល់ម៉ោងឯងបានឆាតមកកាន់លោកខ្ញុំបាទដើម្បីសុំលេខហ្នឹងគឺខ្ញុំបាទតបឲ្យតាន់ទេដោយសារមានប្រិយមិត្តយើងខ្លះហ្នឹងគាត់រវល់ការងារអញ្ចឹងទៅបាទទៅពួកគាត់ហ្នឹងបានចិត្តដល់ម៉ោងឯងបានឆាតមកកាន់លោកខ្ញុំបាទដល់ពេលអញ្ចឹងទៅបាទប្រិយមិត្តយើងឆាតច្រើនទៅខ្ញុំបាទតបបន្តអីចឹងទៅបាទហើយខ្ញុំបាទក៏សូមខន្តីបាទនឹងអភ័យទោសពុកម៉ែបងប្អូនយើងទុកមុនផងបាទសម្រាប់ការខ្ញុំបាទតបបន្តឬក៏អត់បានតបពុកម៉ែបងប្អូនយើងបាទខន្តីអភ័យទោសទាំងអស់គ្នាបាទហើយបើសិនជាម៉ោង 6:30 នាទីយប់អីពុកម៉ែបងប្អូនយើងអាចឆាតពេលបាយថ្ងៃត្រង់ហើយហ្នឹងបាទឆាតមកមកពើងមកពុកម៉ែបងប្អូនយើងបាទកុំឲ្យទៅចិត្តដល់ម៉ោងហើយបានសរុបឆាតមកខ្ញុំបាទខ្ជិលតបតែម្ដងពុកម៉ែបងប្អូនយើងដោយសារតែឃើញច្រើនពេកពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនយើងមកឆាតមកមួយអីចឹងទៅអត់អីទេណាពុកម៉ែបងប្អូនអានេះចូលមកដល់បាទមួយទ្រឿងហ្នឹងមានតែ 3-4 ឆាតឯពុកម៉ែបងប្អូនយើងបាទមួយទ្រឿងខ្លះមាន 5 ឆាត 6 ឆាតណោះបាទខ្ញុំបាទតបពុកម៉ែបងប្អូនយើងអត់តអីចឹងទៅបាទឥឡូវយើងចូលទៅដល់លេខនៅក្នុង YouTube របស់យើងជាមុនសិនបាទឥឡូវយើងចូលទៅដល់ប៉ុស A របស់យើងបាទដែលពីរលេខបាទពីរលេខប៉ុស A របស់យើងថ្ងៃហ្នឹងបាទខ្ញុំបាទក៏ឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាក់ពីរលេខប៉ុស A បាទគឺមានលេខ 47បាទពីរលេខប៉ុស A របស់យើងថ្ងៃហ្នឹងខ្ញុំបាទឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាក់លេខ 47បន្តមកទៀតចូលទៅដល់3លេខប៉ុស A បាទ3លេខប៉ុស A របស់យើងថ្ងៃហ្នឹងបាទខ្ញុំបាទក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងលេខ 364បាទ3លេខប៉ុស A របស់យើងថ្ងៃហ្នឹងខ្ញុំបាទក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងលេខ 364បន្តមកទៀតចូលទៅដល់ពីរលេខប៉ុស B បាទពីរលេខប៉ុស B របស់យើងថ្ងៃហ្នឹងបាទខ្ញុំបាទក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងលេខ 62បាទពីរលេខប៉ុស B របស់យើងថ្ងៃហ្នឹងបាទខ្ញុំបាទក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងលេខ 62បន្តមកចូលទៅដល់3លេខប៉ុស B បាទ3លេខប៉ុស B របស់យើងថ្ងៃហ្នឹងបាទខ្ញុំបាទក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងលេខ 215បាទចូលទៅដល់3លេខប៉ុស B របស់យើងថ្ងៃហ្នឹងបាទខ្ញុំបាទក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងលេខ 215បន្តមកទៀតចូលទៅដល់ពីរលេខប៉ុស C របស់យើងវិញម្ដងបាទពីរលេខប៉ុស C របស់យើងថ្ងៃហ្នឹងបាទខ្ញុំបាទក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងលេខ 15បាទពីរលេខប៉ុស C របស់យើងថ្ងៃហ្នឹងខ្ញុំបាទឲ្យពុកម៉ែបងប្អូនយើងផ្សងសំណាងលេខ 15
បន្ទាប់មកចូលទៅដល់ល្បីលេខប៉ូសេបាទលេខប៉ូសេរបស់យើងថ្ងៃនេះខ្ញុំបានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងនៅលេខ622បាទលេខប៉ូសេរបស់យើងថ្ងៃនេះខ្ញុំបានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងនៅលេខ622បន្តមកចូលទៅដល់ពីលេខប៉ូដេបាទពីលេខប៉ូដេដែលជាប៉ូកូនបើរបស់យើងថ្ងៃនេះខ្ញុំបានក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងនៅលេខ65បាទពីលេខប៉ូដេរបស់យើងថ្ងៃនេះខ្ញុំបានក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងនៅលេខ65បន្តមកចូលទៅដល់ល្បីលេខប៉ូដេដែលជាប៉ូចុងបញ្ចប់របស់យើងបាទលេខប៉ូដេរបស់យើងថ្ងៃនេះខ្ញុំបានក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងនៅលេខ221បាទលេខប៉ូដេរបស់យើងថ្ងៃនេះខ្ញុំបានក៏នឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងនៅលេខ221បាទហើយតម្រុយរបស់ខ្ញុំនៅក្នុង channel របស់ខ្ញុំថ្ងៃនេះក៏មានតែប៉ុណ្្នឹងទេមកជូនពុកម៉ែបងប្អូនយើងដើម្បីចាក់ផ្សងសំណាងលេខកំសាន្តទាំងអស់គ្នាផងដែរបើសម្រាប់ពុកម៉ែបងប្អូនយើងដែលចង់ចូលជាសមាជិករបស់ខ្ញុំពេលដែលពុកម៉ែបងប្អូនយើងមកទស្សនាវីដេអូរបស់ខ្ញុំដល់ចប់ហើយបើសិនពុកម៉ែបងប្អូនយើងកុំភ្លេច comment សុំចូលជាសមាជិកនៅក្នុងវីដេអូរបស់ខ្ញុំឲ្យបានគ្រប់គ្នាតែម្ដងណាពុកម៉ែបងប្អូនយើងបើពុកម៉ែបងប្អូនយើងអាច comment ថាបាទលោកគ្រូសុំចូលជាសមាជិកឬក៏បើលោកគ្រូហេ168សុំចូលជាសមាជិកឬក៏ហៅឈ្មោះរបស់ខ្ញុំធម្មតាចឹងក៏បានដែរណាពុកម៉ែបងប្អូនយើងបើខ្ញុំអត់ឲ្យមានការប្រកាន់អីទេបាទពុកម៉ែបងប្អូនយើងកុំភ្លេចធ្វើតាមលក្ខខណ្ឌរបស់ខ្ញុំឲ្យបានគ្រប់ជ្រុងគ្រប់ជ្រោយផងណាខ្វះតែមួយក៏ខ្ញុំមិនទាញពុកម៉ែបងប្អូនយើងចូលជាសមាជិករបស់ខ្ញុំផងដែរពុកម៉ែបងប្អូនយើងកុំភ្លេចចុចពាក្យថា subscribe ហើយ share វីដេអូរបស់ខ្ញុំនេះបាទទៅកាន់ Facebook របស់ពុកម៉ែបងប្អូនយើងម្នាក់មួយពុកម៉ែបងប្អូនយើងខ្លះមាន Facebook មានក្រុមពុកម៉ែបងប្អូនយើង share ចូលក្រុមមាន2ក្រុម share ចូល2ក្រុមអត់ក្រុម share ធម្មតាក៏បានដែរពុកម៉ែបងប្អូនយើងខ្ញុំអត់ប្រកាន់នេះទេបាទហើយខ្ញុំបានក៏សូមបញ្ចប់វីដេអូរបស់ខ្ញុំតែប៉ុណ្្នឹងមកជូនពុកម៉ែបងប្អូនយើងទាំងអស់គ្នាបើតាណាមានសុខសុវត្ថិភាពទាំងអស់គ្នាបើជាឲ្យឆ្ងាយពីជំងឺ COVID-19 ហើយក៏ជូនពរពុកម៉ែបងប្អូនយើងហេងទាំងអស់គ្នាផងដែរអរគុណច្រើនពុកម៉ែបងប្អូនយើង